បាទសួស្តីបងប្អូនទាំងអស់គ្នាណាអឺសួស្តីកូនសិស្សសួស្តីបងប្អូនដែលជាអ្នកនិយមសិក្សាភាសាអង់គ្លេសអ្នកស្រឡាញ់ចូលចិត្តភាសាអង់គ្លេសហើយជាពិសេសទៀតនោះគឺអ្នកដែលរៀនភាសាអង់គ្លេសយូរហើយហើយអត់ចេះអត់ចេះអីគឺអត់ចេះបកប្រែអញ្ចឹងថ្ងៃនេះអឺខ្ញុំបង្រៀនវិធីសាស្ត្រនៃការបកប្រែអញ្ចឹងណាបាទអញ្ចឹងដើម្បីបកប្រែភាសាអង់គ្លេសបានតើយើងធ្វើម៉េចអញ្ចឹងថ្ងៃនេះខ្ញុំនឹងបកស្រាយតាក់ទងនឹងចំណុចណាគន្លឹះវិធីសាស្ត្រដើម្បីឲ្យអ្នកទាំងអស់គ្នានឹងមើលហើយមើលវីដេអូនៅហើយចេះតែម្ដងចេះវិធីសាស្ត្របកប្រែអញ្ចឹងណាយល់វិធីសាស្ត្របកប្រែហើយរៀនទៅស្រួលតែម្ដងអត់ពិបាកទេអញ្ចឹងណាអញ្ចឹងទាំងអស់គ្នាដើម្បីចេះវិធីសាស្ត្រទាំងអស់ហ្នឹងតលតែទាំងអស់គ្នាអឺរៀនណារៀនហើយនឹងមើលវីដេអូនេះឲ្យចប់មើលឲ្យចប់ដើម្បីដឹងពីរបៀបនិងវិធីសាស្ត្របើសិនជាអ្នកទាំងអស់គ្នាគ្រាន់តែឃើញហើយបើកមួយភ្លែតហើយបិទទៅវិញនោះវានឹងមិនចេះទេណានឹងមិនចេះទេនៅតែមិនចេះបកប្រែភាសាអង់គ្លេសដដែលហ្នឹងខ្ញុំនិយាយបន្តិចចោះតាក់ទងនឹងការរៀនភាសាអង់គ្លេសភាសាអង់គ្លេសវាមានជំនាញណាជំនាញរបស់វាទាំងអស់គឺមានគេហៅថា skill វាចំនួន4ណាបាទវាមានចំនួន4 skill គឺមានអឺដំបូងគេគឺ reading ណាណា reading បាទគេហៅថា reading skill នេះហ្នឹងហើយ reading skill អាហ្នឹងបើយើងនិយាយពីជំនាញវាណាបាទបន្ទាប់ពី reading មកយើង writing ណា writing skill ហ្នឹងហើយបន្ទាប់ពី writing មកគឺយើងមាន listening ណា listening skill បាទយើងមាន listening skill បន្ទាប់ពី listening skill យើងមាន speaking បាទ speaking skill ណា speaking skill អញ្ចឹងជំនាញទាំងទាំង4ហ្នឹងគឺសុទ្ធតែជាជំនាញសំខាន់ហើយយើងដាក់មួយណាមុនក៏បានដែរយើងដាក់តែយើងចង់ដាក់ reading មុនក៏បាន writing មុនក៏បាន listening មុនមួយក៏បានឬក៏មួយណាយើងនិយាយមួយណាមុនក៏បានដែរអត់ខុសទេប៉ុន្តែខ្ញុំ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 និយាយពី reading មុនព្រោះពេលដែលយើងត្រូវត្រូវរៀនដំបូងណាពេលដែលយើងត្រូវរៀនដំបូងហ្នឹងគឺយើងរៀន reading អញ្ចឹងណាយើងរៀន reading សិនយើងអាន A B C អញ្ចឹងណាតមកយើង writing មានន័យយើងរៀនសរសេរអញ្ចឹងណាបាទយើងរៀនសរសេរបន្ទាប់ពីយើងរៀនសរសេរមកយើងរៀនស្ដាប់គ្រូនិយាយស្ដាប់គ្រូអានបន្ទាប់មកយើងរៀននិយាយខ្លួនឯងអាហ្នឹងបើនិយាយពីពី skill ណាពីជំនាញនៃការរៀនភាសាអង់គ្លេស OK ប៉ុន្តែសួរថាតើយើងចេះប៉ុណ្ណឹងចេះហើយនៅអាហ្នឹងអាហ្នឹងបើនិយាយចំពោះជនជាតិអង់គ្លេសគឺចេះហើយណាបើយើងនិយាយពាក្យថាជនជាតិអង់គ្លេសគឺបើយើងរៀនបាន4ជំនាញហ្នឹងគឺចេះហើយប៉ុន្តែយើងសម្រាប់យើងជាជាជាជនជាតិខ្មែរជាពលរដ្ឋខ្មែរដែលរៀនភាសាអង់គ្លេសយើងអត់ទាន់ចេះទេប៉ុណ្ណឹងយើងអត់ទាន់ចេះទេអញ្ចឹងណាបាទគឺយើងអត់ទាន់ចេះទេបន្ថែមមកណាជំនាញមួយទៀតគឺជំនាញ translation ណានេះ translation គេហៅថាជំនាញនៃការបកប្រែ OK បើយើងអត់ចេះជំនាញនៃការបកប្រែនឹងទេគឺយើងអត់យល់ទេយើងធ្វើលំហាត់អត់បានទេយើងអត់ដឹងស្អីទាំងអស់អាលើនេះអា4ជំនាញខាងលើនេះម្នាក់ម្នាក់ភាគច្រើនគឺចេះហើយទោះតិចច្រើនក្តីគឺចេះអ្នកខ្លះថាលោកគ្រូខ្ញុំអានបានខ្ញុំស្ដាប់គេបានតែខ្ញុំនិយាយអត់បានទេខ្ញុំបកអត់រួច OK ណា OK អញ្ចឹងជំនាញនៃការបកប្រែនេះណា translate ណា translation skill ហ្នឹងអាហ្នឹងគឺជាជំនាញមួយដែលនៅក្រោយគេហើយមានតម្លៃជាងគេហើយពិបាកជាងគេសម្រាប់យើងដែលជាជនជាតិបរទេសរៀនភាសាអង់គ្លេសមានថាយើងជាជនជាតិបរទេសហើយបើយើងប្រៀបធៀបជាមួយនឹងជនជាតិអង់គ្លេសណាហ្នឹងហើយយើងយើងពិបាកអាហ្នឹងអញ្ចឹងថ្ងៃនេះខ្ញុំនឹងបកស្រាយថាតើត្រូវធ្វើម៉េចដើម្បីឲ្យយើងអាចចេះបកប្រែណាដើម្បីឲ្យយើងចេះបកប្រែយើងត្រូវការយល់យើងត្រូវការដឹងណាយើងត្រូវការយល់យើងត្រូវការដឹងអីគេណាយើងត្រូវការតោះឥឡូវលោកគ្រូបង្ហាញទី1ចាប់ផ្ដើមទី1មកគឺយើងត្រូវចេះអំពី part of speech ណា part of speech, sorry, part of speech នេះបើយើងអត់ចេះ part of speech ទេអឺយើងអត់អាចដឹងទេព្រោះអត់អាចដាក់ ថ្នាក់ពាក្យវាទេព្រោះពាក្យនីមួយនីមួយវាមានថ្នាក់ពាក្យរបស់វាអញ្ចឹងណាមានន័យថាក្នុងមួយពាក្យមួយពាក្យហ្នឹងវាមានថ្នាក់ពាក្យរបស់វាអឺមួយមួយប៉ុន្តែដោយឡែកនៅក្នុងភាសាអង់គ្លេសទាំងអស់គ្នាស្ដាប់លោកគ្រូឲ្យទាន់ណាឡែកហ្នឹងណានៅក្នុងភាសាអង់គ្លេសមួយពាក្យមួយពាក្យមួយអាចនឹងមានថ្នាក់ពាក្យលើសពីមួយអញ្ចឹងណាអញ្ចឹងបើវាថ្នាក់ពាក្យវាពីរពាក្យតែមួយទេប៉ុន្តែថ្នាក់ពាក្យវាពីរផ្សេងគ្នាឧទាហរណ៍ថាមួយនាមអាមួយកិរិយាអញ្ចឹងពាក្យពីរហ្នឹងបកខុសគ្នាហើយអាមួយនាមអាមួយគុណនាមក៏បកខុសគ្នាដែរយើងអត់អាចយើងអត់អាចបកដដែលបានទេព្រោះកន្លែងហ្នឹងសំខាន់ណាស់ណាយើងអញ្ចឹងទី1យើងត្រូវចេះអំពី part of speech ហើយ part of speech ហ្នឹងមានប្រមាណណា part of speech ហ្នឹងមានប្រមាណគឺមានចំនួន8ចំណុចណា8ចំណុចអញ្ចឹងយើងរាប់ពីទី1មកយើងរាប់ពីទី1មកគឺគឺ noun ណា noun បាទ noun តមកទៀត verb OK verb តពី verb មកគឺយើងមាន pronoun ណា pronoun OK នេះយើងមាន pronoun តបពីមាន pronoun មកយើងមានអីទៀតណាយើងមាន adjective ណា adjective បាទយើងមាន adjective បន្ទាប់ពីយើងមាន adjective មកយើងមានអីទៀតយើងមាន adverb OK យើងមាន adverb បន្ទាប់ពី adverb មកយើងមានអីទៀតណាយើងមាន preposition OK preposition នេះបាទយើងមាន preposition យើងមានអីទៀតណាយើងមានប្រហែល6ឯនេះណាយើងមាន conjunction បាទ conjunction នេះណា conjunction បាទយើងមាន conjunction ហើយបន្ទាប់មកយើងមាន interjection បាទ interjection interjection អាហ្នឹងជាទូទៅវាអត់សំខាន់នៅក្នុងការតែងប្រយោគទេណាវាអត់សូវជាសំខាន់ទេព្រោះអាហ្នឹងគេប្រើសម្រាប់ភាពភាពភ្ញាក់ផ្អើលណាតោះអញ្ចឹងយើងមាន8ចំណុចហ្នឹងអញ្ចឹងដើម្បីចេះបកប្រែទី1យើងត្រូវចេះ part of speech បន្ទាប់ហេតុអីបានយើងត្រូវចេះ part of speech ពីព្រោះពាក្យណាគេហៅថា word ណា word នៅក្នុងភាសាអង់គ្លេសហ្នឹងពាក្យនៅក្នុងភាសាអង់គ្លេសហ្នឹងវាមានថ្នាក់ពាក្យរបស់វាអញ្ចឹងក្នុងពាក្យមួយអាចមានថ្នាក់ពាក្យលើសពីមួយវាអាចជានាមវាអាចជាកិរិយាវាអាចជាសព្វនាម OK វាអាចជាគុណនាមហើយវាអាចជាគុណកិរិយាវាអាចជាថ្នាក់ preposition ណាណាវាអាចជា conjunction ឈ្នាប់ឃ្លាហើយវាអាចជា interjection ណាឧទានស័ព្ទអញ្ចឹងពាក្យដែលសំខាន់ណានៅក្នុងការតែងប្រយោគដែលសំខាន់បំផុតអឺនៅក្នុងការប្រើប្រាស់ពាក្យសំខាន់ជាងគេនេះអាអាចំនួនអឺ5នេះណាពណ៌ក្រហមនេះហើយ conjunction នេះអានេះយើងប្រើក្នុងការភ្ជាប់សេចក្តីឃ្លាប្រយោគណាបាទយើងប្រើក្នុងការតែងប្រយោគដើម្បីភ្ជាប់សេចក្តីពីមួយទៅមួយណាពីពីពីប្រយោគមួយទៅប្រយោគមួយគឺយើងប្រើភ្ជាប់ឃ្លាអញ្ចឹងនេះអាពាក្យប្រាក់6នេះគឺដើរតួសំខាន់ណាក្នុងការសរសេរប្រយោគសាមញ្ញសាមញ្ញហ្នឹងណាប្រយោគដែលមានដែលមានទម្រង់អីគេប្រយោគដែលមានទម្រង់ជានេះ OK យើងមើលម៉ណេះយើងមាន subject បាទយើងមាន subject ចឹងមកយើងបូកនឹង verb ហើយយើងបូកនឹង object ណានេះបាទនេះអញ្ចឹងនេះអាហ្នឹងគឺជាចំណុចសំខាន់នៃការតែងប្រយោគតើយើងចេះចេះអាហ្នឹងណាចេះរូបមន្តហ្នឹងមានន័យថាម៉េចមានន័យថាយើងចេះថ្នាក់ពាក្យអស់ហើយយើងចេះថ្នាក់ពាក្យអស់ហើយពាក្យណាជានាមពាក្យណាជា verb ពាក្យណាជា pronoun ពាក្យណាជា adjective យើងពាក្យទាំងអស់ហ្នឹងយើងស្គាល់ហើយបន្ទាប់មកយើងយកវាមកសរសេរក្នុងគំរូហ្នឹងក្នុងគំរូរូបមន្តហ្នឹងណាក្នុងគំរូហ្នឹងតោះនេះទាំងអស់គ្នាណាបាទយើងយកវាមកសរសេរនៅក្នុងរូបមន្តហ្នឹងពេលដែលយើងសរសេររូបមន្តហ្នឹងយើងប្រើជាទូទៅយើងប្រើ6ចំណុចនេះតបពីយើងប្រើ6ចំណុចចុះបើយើងចង់ភ្ជាប់សេចក្តីនេះយើងចង់ភ្ជាប់ឃ្លាមួយទៀត យើងភ្ជាប់វាមួយ conjunction នេះណាជាមួយ conjunction នេះឧទាហរណ៍ឥឡូវខ្ញុំឧទាហរណ៍ណាជាប្រយោគមួយចោះឧទាហរណ៍ថា I ណា I go នេះឧទាហរណ៍អញ្ចឹងណា I go to school នេះឧទាហរណ៍អញ្ចឹង I go to school នេះ I ហ្នឹងវាជា subject, go ហ្នឹងជា verb នេះហើយ to school ហ្នឹងវាជា object ឬក៏ complement តោះខ្ញុំថែមឲ្យអស់សេចក្តីហ្មងបាទ complement ណា complement OK នេះណាបាទអញ្ចឹងយើងយើងដាក់ I go to school ហើយបន្ទាប់មកយើងទៅអាហ្នឹងយើងចូលប្រយោគប៉ុណ្ណឹងប្រយោគប៉ុណ្ណឹងណាអយើងដឹងហើយអា to នេះជាអី to នេះគឺជា preposition ហើយ school នេះជាអីជា noun គេ go នេះជាអីជា verb អហើយ subject I នេះជាអីជា pronoun ហើយបើយើងចង់ថែមអ with with អីគេ with my friend ឧទាហរណ៍អញ្ចឹងណា with my friend នេះ with my friend អញ្ចឹង my friend ហ្នឹងជាអីទៀត my friend ជានាមទៀតអ my ហ្នឹងជាអី my ជាគុណនាមកម្មសិទ្ធិ with ហ្នឹងជាអី with ហ្នឹងជាជា preposition នេះធ្នាក់អ OK ខ្ញុំទៅសាលាជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំណាអឧទាហរណ៍មួយទៀតលោកគ្រូបញ្ជាប់សេចក្តី when my father ឧទាហរណ៍ណា when my father doesn't ណា doesn't sorry doesn't stay at home ខ្ញុំឧទាហរណ៍ណាហើយចូល when ហ្នឹងជាអីនេះអា when ហ្នឹងអា when ហ្នឹងគឺជា conjunction គឺជានេះគឺជា ឃ្លាភ្ជាប់ភ្ជាប់សេចក្តីណាភ្ជាប់មានន័យថាប្រយោគយើងមិនបានយើងមើលប្រយោគមួយទៅប្រយោគមួយដឹងគេមើលនេះគេមើលទី1យើងមើលប្រធានអានេះដើរតួជាប្រធានណានេះប៉ុណ្ណឹងប្រធានហើយនេះនេះ doesn't stay ណាអាហ្នឹងគឺកែកន្សោមកិរិយាណាកន្សោមកិរិយាយេតន់ទាំងអស់គ្នាបាទណាកន្សោមកិរិយាអាហ្នឹងកន្សោមកិរិយាអញ្ចឹងប៉ុណ្ណឹងមានន័យថាវាមានមួយប្រយោគទៀតដែលដូចគ្នានឹងរូបមន្តខាងលើនេះណាដូចគ្នាហ្នឹងមែនទេ subject បូក verb បូក object យើងតែយើងវាមិនមែនជា object វាទៅជា complement នេះអញ្ចឹងយើងលោកគ្រូដាក់មកត្រូវហ្មងអញ្ចឹងដល់ពេលយើងបកប្រែគេបកមិនគេបកកាលណាគេបកគេបកប្រធានមុនណាគេបកប្រធានមុនណាហើយបន្ទាប់មកបកកិរិយាចាំណាក្នុងការបកប្រែគេបកប្រធានមុនហើយបន្ទាប់មកបកកេកិរិយា OK ខ្ញុំទៅទៅណាទៅសាលាណាអា to ហ្នឹងគេអត់ប្រែទេខ្ញុំទៅសាលាជាមួយណាបកអីគេបក preposition បក preposition មិត្តភ័ក្តិរបស់ខ្ញុំហើយតបមក when when នេះជា ឃ្លា ឃ្លាភ្ជាប់អញ្ចឹងយើងបកថានៅពេលដែលឪពុករបស់ខ្ញុំគាត់មិននៅផ្ទះអញ្ចឹងខ្ញុំទៅសាលារៀនជាមួយឪពុករបស់ខ្ញុំអត់ជាមួយមិត្តភ័ក្តិរបស់ខ្ញុំនៅពេលដែលឪពុកខ្ញុំមិននៅផ្ទះអញ្ចឹងតាមរយៈទម្រង់ខ្លីហ្នឹងណាតាមរយៈទម្រង់ខ្លីដែលលោកគ្រូបង្ហាញប៉ុណ្ណឹងយើងអាចយល់បានថាដើម្បីបកប្រែប្រយោគភាសាអង់គ្លេសបានឬអត្ថបទភាសាអង់គ្លេសបានទាល់តែយើងចេះបកប្រយោគមួយមួយសិនដើម្បីបកប្រែអត្ថបទបានត្រូវយើងចេះបកប្រយោគមួយមួយសិនហើយដើម្បីបកប្រយោគមួយមួយបានតើយើងចេះថ្នាក់ពាក្យនេះណាចេះថ្នាក់ពាក្យឲ្យអស់អញ្ចឹងពេលដែលលោកគ្រូបរៀនណាអ្នកដែលរៀនមួយលោកគ្រូដឹងហើយពេលដែលលោកគ្រូបរៀនពាក្យលោកគ្រូតែងតែឲ្យថ្នាក់ពាក្យទាំងអស់បើអាណាវាជាកន្សោមព្រាកកន្សោមពាក្យប្រាប់ថាវាជាកន្សោមពាក្យអាណាវាជាពាក្យតែមួយយើងប្រាប់គ្រូប្រាប់ថាវាជាពាក្យជានាមជាកិរិយាជាអីចឹងទៅហើយពាក្យមួយបកបានប្រមាណយ៉ាងប្រមាណយ៉ាងលោកគ្រូតែងតែប្រាប់ OK អញ្ចឹងគាត់តែប៉ុណ្្នឹងហើយយើងរៀនណាយើងមើលអញ្ចឹងគេបកមិនមិនលំដាប់វាហើយមួយទៀតណារូបមន្តមួយទៀតដើម្បីឲ្យយើងងាយស្រួលក្នុងការចាំនៃការបកប្រែជាទូទៅខ្ញុំអត់និយាយរឿង noun ទេ noun វាដឹងតែនៅមុខគេហើយហើយបើវាមិននៅមុខគេវានៅបន្ទាប់ពីកិរិយាមានន័យថា noun ហ្នឹងវានៅពីមុខគេនេះ subject ពោះនាមវានៅមុខគេហើយ បើវាមិននៅមុខគេវានៅក្រោយកិរិយានេះគឺនៅក្រោយកិរិយាមានន័យថាវាជាកម្មបត្តិអញ្ចឹងណាហ្នឹងហ្នឹងបើវានៅក្រោយតែបើវានៅមុខវាជាប្រធានបើនៅក្រោយជាកម្មបត្តិហើយកិរិយាសព្ទគឺឈរនៅកន្លែងដដែលគឺបន្ទាប់ពីប្រធានប៉ុន្តែអ្វីដែលត្រូវចាំមួយទៀតគឺគុណនាមរូបមន្តរបស់គុណនាមដើម្បីបកប្រែបានណាទាំងអស់គ្នាត្រូវចាំណាដើម្បីបកប្រែយើងចេះបកប្រែភាសាអង់គ្លេសបានយើងត្រូវដឹងថាគុណនាមវាត្រូវនៅពីមុខនាមជានិច្ចក្នុងភាសាអង់គ្លេសគុណនាមត្រូវនៅពីមុខនាមអញ្ចឹងណាហើយបើយើងអត់អត់ដាក់អញ្ចឹងទេយើងអត់យល់អញ្ចឹងទេយើងបកអត់ចាញ់ទេគុណនាមត្រូវនៅពីមុខនាមហើយគុណនាមមានច្រើនណាមានច្រើនប្រភេទទៀតបើយើងប្របែកតែខ្ញុំអត់ប្របែកទេខ្ញុំក៏ប្រាប់ជារូបមន្តគ្រឹះអញ្ចឹងណាជារូបមន្តគោលបាទអញ្ចឹងឧទាហរណ៍ថា my my អីគេ my ដក my អឺ my my bag ណា my bag ហ្នឹង bag ហ្នឹងជានាមហើយតែបានដឹងនាមពីព្រោះវានៅក្រោយគុណនាម my នេះ my ជាគុណនាម bag ហ្នឹងជានាមអញ្ចឹងកាបូបរបស់ខ្ញុំយើងបកក៏យើងបកនេះមុនណាយើងបកអាអានាមមុនកាបូបរបស់ខ្ញុំវាផ្ទុយពីខ្មែរណាផ្ទុយពីខ្មែរតទៀត his father នេះឪពុករបស់គាត់ឃើញណាឪពុករបស់គាត់អឺអីទៀត a beautiful ណា a beautiful girl ឧទាហរណ៍អញ្ចឹងចុះនេះអញ្ចឹងយើងមើលនេះ girl ហ្នឹងជាជានាមអឺ beautiful នេះគុណនាមហើយ a ហ្នឹងក៏ជាគុណនាមដែរព្រោះវានៅមុខគេវានៅមុខអីវានៅមុខនាមទាំងអស់អញ្ចឹងអាពាក្យពីរហ្នឹងនៅមុខនាមទាំងអស់អញ្ចឹងវាតួនាទីវាជាគុណនាមអញ្ចឹងដល់ពេលយើងបកអឺក្មេងស្រីដ៏ស្រស់ស្អាតម្នាក់អញ្ចឹងយើងបកអាមួយនេះក្រោយគេយើងបកបច្រាស់មកវិញឃើញទេបាទអីទៀត a new ណា house ឧទាហរណ៍គាត់តែយើងចេះគុណនាមមួយហ្នឹងយើងចេះបានពាក្យមួយកណោហើយហ្នឹងចេះបោះហ្នឹងនេះ a new house ផ្ទះថ្មីមួយខ្នងបកមកក្រោយវិញឃើញទេហ្នឹងចំពោះគុណគុណនាមអឥឡូវយើងមើលចំពោះអឺនេះវិញចំពោះអឺ adjective វិញណាអ adverb, sorry, adverb ចុះ adverb មិនវិញ adverb នេះ adverb ជាទូទៅគឺវានៅខាងវាវាអត់ទៀងទេ adverb វាមានច្រើនប្រភេទប៉ុន្តែនៅក្នុងហ្នឹងខ្ញុំនិយាយមួយចោះ adverb ជាទូទៅវាកើតចេញវាកើតចេញពីណាវាកើតចេញពី adjective បូកនឹងពាក្យ ly នេះកាលណាយកគុណនាមឲ្យបូកនឹងពាក្យ ly ទៅវាក្លាយទៅជាវាក្លាយទៅជា adjective ណាតោះណាហើយវាបញ្ជាក់ន័យឲ្យអីអាហ្នឹងគឺវាបញ្ជាក់ន័យឲ្យឲ្យ verb ណាឲ្យកិរិយាអញ្ចឹងយើងចាំណាអញ្ចឹងបើវាបញ្ជាក់ន័យឲ្យកិរិយាយើងយើងប្រើទៅគឺងាយយល់ណាឧទាហរណ៍ថាអាហ្នឹងបញ្ជាក់ន័យឲ្យតែកិរិយាទេមិនដូចមិនដូចគុណនាមទេគុណនាមបញ្ជាក់ន័យឲ្យនាមដល់គុណកិរិយាបញ្ជាក់ន័យឲ្យឲ្យកិរិយាឧទាហរណ៍ថា he sing he sing ណា he sing អីគេ nice ហើយ ly ចឹងទៅណា he sing nicely អញ្ចឹងគាត់ច្រៀងពីរោះអញ្ចឹងអាពាក្យពីរោះនេះពាក្យពីរោះហ្នឹងគឺជាគុណកិកិរិយាណាគឺជាគុណកិរិយាដែលបញ្ជាក់ន័យឲ្យកិរិយាសព្ទ sing នេះណាបញ្ជាក់ន័យឲ្យកិរិយាសព្ទ sing នេះOK មកអីទៀត he run, sorry, he run fast ណា he run fast អញ្ចឹងអាពាក្យ fast ហ្នឹងបញ្ជាក់ន័យឲ្យកិរិយានេះណាបញ្ជាក់ន័យឲ្យកិរិយានេះគាត់គាត់រត់យ៉ាងម៉េចគាត់រត់លឿនអញ្ចឹងណាអញ្ចឹងអាពាក្យបញ្ជាក់ន័យថាឲ្យរត់លឿនហ្នឹងគឺជាគុណកិរិយាអញ្ចឹងចាំអ្នកទាំងអស់គ្នាហើយកណាយល់ចំណុចកលឹះហ្នឹងណាចំណុចផ្សេងផ្សេងស្រួលរៀនទេអញ្ចឹងណាបាទចំណែកមួយទៀតចំណែកមួយទៀតគឺ preposition preposition វានៅយ៉ាងម៉េច preposition បាទ preposition គឺវានៅពីខាងមុខចុចចុចខ្ញុំដាក់ចុចចុចហ្នឹងមានន័យថាជួនកាលវាមាន the មានអីចឹងណាហើយបានយើងបូកនាមនេះរូបមន្តវាគឺបែបហ្នឹងណាវានៅចន្លោះហ្នឹងមាន the មាន a មាន an អីចឹងទៅមាន my មានអីចឹងទៅនេះអាចន្លោះហ្នឹងណាចន្លោះនេះមាន my មាន your អីចឹងទៅហើយ preposition ត្រូវនៅឈរពីមុខនាមចឹងជានិច្ចឧទាហរណ៍ថាម៉េចអឺ with his sis sorry, with his sister with his sister អញ្ចឹងណានេះ with ហ្នឹងគឺ preposition his ហ្នឹងគឺនេះគឺអាចន្លោះនេះណាហើយ sister នាមអញ្ចឹងណារូបមន្តវាងាយងាយណារូបមន្តវាងាយងាយអអីទៀត at the market, at the market ឃើញទេ at នេះ preposition the នេះអញ្ចឹងកាលណាយើងចេះអស់នឹងហើយណាគឺធ្វើឲ្យយើងចេះភាសាអង់គ្លេសយ៉ាងស្រួលណាយ៉ាងស្រួលអត់មានពិបាកអីមួយបន្តិចអញ្ចឹងការរៀនអង់គ្លេសតើយើងដឹងកលឹះអញ្ចឹងអញ្ចឹងខ្ញុំផ្ដាំហើយដើម្បីចេះក្រៅពីយើងចេះអីគេក្រៅពីយើងចេះ reading ចេះ writing ចេះ listening ចេះ speaking យើងក៏ត្រូវចេះ translate ដែរ translate ហ្នឹងគឺបាក់ជាងគេហើយដើម្បីបកវាបានទល់មើលវីដេអូលោកគ្រូហ្នឹងឲ្យបានច្រើនដងទៅពីរបីដងទៅណាហើយបើមើលពីរបីដងមិនយល់មិនយល់មិនចេះមើល10 20ដងទៅចេះហើយហើយប៉ុន្តែមេរៀនអត់ទាន់ចប់ទេណាខ្ញុំទឹមដាក់ប៉ុណ្្នឹងទេនៅបន្តទៀតនៅពយល់បន្ថែមទៀត OK អញ្ចឹងថ្ងៃហ្នឹងមេរៀនហ្នឹងគឺបង្ហាញតែប៉ុណ្្នឹងចោះណាតកតងវិធីសាស្ត្របកប្រែភាសាអង់គ្លេស OK ហើយបើឆ្ងល់កន្លែងណាកូនសិស្សអាច comment សួរនៅក្រោមវីដេអូហ្នឹងទៅហើយជួយ comment ផងណាជួយ comment ថាវាល្អឬមិនល្អឬក៏យល់ឬមិនយល់ហើយបើចង់បានវីដេអូបន្ថែមទៀតជួយ subscribe ណាជួយ subscribe។